nắng ngay bông mai bông bón tu sắp bông mai bông bón chụp bài nhà đôi này mà đấy tranh hello đôi đấy rồi của tranh đôi đấy dáng bông mai bông bón cầm ton á bó bong tu sắp nâng sao nè cứ hàng dương nhóm miền đầm nó sai chun dương ai thưa ca bài pa bàn á bây giờ dương bài pa hói cứ pra bán đôi này chụp miệp số bông mai bông bón mỏ ngày nét nhóm miền iPhone 7 Plus មកគ្រឿងដែលវាមានបញ្ហាជាប់ Hello បែបនេះហ្នឹងហើយបងម៉ែបងប្អូនបាទបងម៉ែបងប្អូនមានបញ្ហាជាប់ Hello បែបនេះកុំតណាបោះចោលបងប្អូនហ្នឹងហើយពេលដែលជាប់ Hello បែបនេះគឺយើងអាចបាយផាសបានបងម៉ែបងប្អូនគឺយើងអាចបាយផាសប្រើប្រាស់អត្ថប្រយោជន៍វានៅក្នុងនឹងបានមួយចំនួនបានអញ្ចឹងកុំឲ្យរងចាំយូរបងម៉ែបងប្អូនអាចតំណាក់តំណងសួរព័ត៌មានបានតាមរយៈលេខ Telegram នៅខាងក្រោមវីដេអូណាបងម៉ែបងប្អូនសម្រាប់ការបាយផាសនេះគឺយើងបាយផាសហើយអត់ប្រើបានតែមួយពុកម៉ែបងក្រៅពីហ្នឹងគឺយើងប្រើប្រាស់បានទាំងអស់ណាហ្នឹងហើយពុកម៉ែបងកុំឲ្យរងចាំយូរយើងទៅទស្សនាអំពីវីដេអូធ្វើទាំងអស់គ្នាហ្នឹងហើយពេលដែលឃើញខ្ញុំចុចហ្នឹងគឺយើងចុច recovery mode DSU mode ពុកម៉ែបងយើងចុចចូល DSU mode ណាយើងមិនមែនចុចចូលក្នុង recovery mode ទេណានេះគឺ DSU mode នេះគឺខុសពី recovery mode ណាយើងចុចរៀងស្តៀងគ្នាហើយខុសគ្នាបន្តិចហ្នឹងបន្ទាប់មកគឺយើងរើសយក version វាដែលយើងត្រូវបុកបញ្ចូលហ្នឹងណាពុកម៉ែបងណាយើងរើហើយមកយើងធ្វើការរើស version ដែលយើងត្រូវការ bypass វាហ្នឹងហើយយើងយកកន្លែងនេះណាហើយយើងយកកន្លែងនេះហើយយើងធ្វើការរងចាំសិនទៅយើងធ្វើងាយស្រួលដែរពុកម៉ែបងហើយបើសិនជាពុកម៉ែបងដែលមានបញ្ហា iPhone iPad ដែលមានបញ្ហាដូចចាញ់ Hello នៅដូចក្នុងវីដេអូហ្នឹងបងប្អូនកុំតណាទុកចោលពុកម៉ែបងប្អូនអាចតំណាក់តំណងសាកសួរព័ត៌មានតាមរយៈលេខទូរស័ព្ទដែលមាននៅខាងក្រោមវីដេអូហ្នឹងបងប្អូនយើងនឹងធ្វើជូនពុកម៉ែបងប្អូននៅក្នុងតម្លៃសមរម្យហើយសម្រាប់ទីតាំងហាងយើងគឺនៅបរិយាពិភពផ្នែកកបោ1ណាគឺនៅចិត្តក្រាសាំង LXR ហ្នឹងពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលចង់សាកសួរព័ត៌មានបន្ថែមគឺអាចតំណាក់តំណងតាមរយៈលេខ Telegram ដែលមានខាងក្រោមវីដេអូណាពុកម៉ែបងប្អូនមកឥឡូវយើងមើលពីដំណើរការធ្វើរបស់យើងបន្តិចណាយើងធ្វើការ bypass សម្រាប់នេះពុកម៉ែបងប្អូនសម្រាប់ model iPhone 7 Plus យើងធ្វើបានច្រើនធ្វើបាន7 Plus X X Plus 6 អីយើងធ្វើបានទាំងអស់ណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនដែលមានទូរស័ព្ទមានបញ្ហាដូចនេះពុកម៉ែបងប្អូនកុំតណាទុកចោលណាយើងមានដំណោះស្រាយជូនពុកម៉ែបងប្អូនណាយើងអាចធ្វើការ bypass អាចប្រើប្រាស់បានណាយើងប្រើប្រាស់បានច្រើនយើងហ្នឹងហើយនៅក្នុងហាងយើងក៏អាចក៏ធ្វើបានច្រើនណាកន្លងមកម៉ែបងអញ្ចឹងបើពុកម៉ែបងប្អូនមានបញ្ហាដូចនេះចាញ់ Hello ដូចនេះ iPhone iPad គឺហាងយើងខ្ញុំមានទទួលដោះស្រាយជូនណាហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់ការ bypass យើងគឺលឿនដែរទេពុកម៉ែបងប្អូនគឺអត់យូរទេយើងធ្វើលឿនដែរទេណាគឺយើង bypass ហើយគឺយើងអាចប្រើប្រាស់បានណាឥឡូវវាដើរហើយពុកម៉ែបងប្អូនវាដើរហើយអញ្ចឹងយើងធ្វើការរងចាំវាបន្តិចសិនទៅណាឥឡូវកម្មវិធីយើង bypass គឺយើងបាន bypass ហើយបន្ទាប់មកគឺយើងធ្វើការរងចាំបន្តិចសិនណាដើម្បីឲ្យវា reboot កម្មវិធីវាមកវិញណាឥឡូវយើងរងចាំមើលទាំងអស់គ្នានេះពុកម៉ែបងប្អូនអញ្ចឹងការ bypass របស់យើងគឺបានជោគជ័យហើយណាអញ្ចឹងពុកម៉ែបងប្អូនដែលមានបញ្ហាទូរស័ព្ទជាប់អញ្ចឹងកុំភ្លេចណាពិសេសលក់ទូរស័ព្ទដៃទំនើបកបោលឬក៏អាចតំណាក់តំណងតាមរយៈលេខទូរស័ព្ទដែលមាននៅខាងក្រោមវីដេអូពុកម៉ែបងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយកុំភ្លេច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា